ប្រិមត់ចទីមេត្រីភញាក់ផ្អើលខ្លាំងរោគខើញតុក្កៃចៃហោះនៅជើងភ្នំ1500នៅខេត្តពោធិ៍សាត់សត្វតុក្កៃចៃហោះដែលមានឈ្មោះបច្ចេកទេសថាភីជូស៊ុនទ្រីណូតាតារាគឺជាសត្វកម្រមួយប្រភេទរបស់ប្រទេសកម្ពុជាបើតាមការឲ្យដឹងពីមន្ត្រីបរិធានខេត្តពោធិ៍សាត់បានឲ្យដឹងថា បច្ចុប្បន្នសតតកែចេះហោះនេះកំពុងមានវត្តមានស្ថិតនៅជើងភ្នំ1500ស្រុកវាលវែងខេត្តពោធិ៍សាត់ប្រភេទសត្វដ៏កម្ររបស់កម្ពុជានេះត្រូវបានរកឃើញដោយលោកភិរុនពុនឯចរជាប្រជាពលរដ្ឋនៅរីសតមួយកន្លែង គួរឲ្យដឹងថាប្រទេសកម្ពុជាជាប្រទេសដែលសម្បូរទៅដោយសត្វកម្រកម្រជាចរន្តប្រពៃណីទន្ទឹមនឹងនេះមន្ត្រីប្រតិຫານខេត្តពោធិ៍សាត់បានអំពាវនាវឲ្យប្រជាពលរដ្ឋនិងគ្រប់ភ្នាក់ងារពាក់ព័ន្ធចូលរួមក្នុងការថែរក្សាអភិរក្សធនធានធម្មជាតិឲ្យបានគង់វង្សជានិរន្តរ៍ចែកទីលើកទី១ឲ្យដល់អ្នកខ្ញុំបានស្គាល់ប្រភេទសត្វតូកាយជាហោះ ដ াল ប្រិមិតណាដែលធ្លាប់ស្គល់អាចចូលខមមិនបញ្ចេញយោបល់បានវាពិតជាផ្ល ্লাই ខ្លាំងមែនតើដ াল សតុកាយដែលយើងធ្លាប់ឃើញតើវាលឿនជាងបាយជាចេះហោះទៅវិញហើយរូបរាងពោសម្បោរបស់សតុកាយមួយប្រភេទនេះពិតជាផ្លែងដូចជាសម្បោឈើអញ្ចឹង បាវីវេក៏ដូចជាតុំជាប់ជាមួយនឹងដើមឈើប្រកបជាមើលមិនឃើញថាវាគឺជាសัตว์នោះទេអាចយល់ថាគឺជាសំបកឈើប៉ុន្តែតាមពិនវាគឺជាតកែដល់កម្រមួយប្រភេទដែលគេហៅឈ្មោះថាតកែចេះហោះហើយតកែមួយប្រភេទនេះដែរត្រូវបានរកឃើញនៅជើងភ្នំ1500នៅឯខេត្តពោធិ៍សាត់มันងាយមាននោះឡើយនៅក្នុងប្រទេសកម្ពុជាយើង ដូច្នេះបើសិនបងប្អូនបានឃើញសូមជួមអភិរិយទាំងអស់គ្នាកុំចាប់វាឬព្យាយាមសម្លាប់វាអីចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា